បាទសូមគោរពនឹងជាពិសួរទៅដល់អស់លោកលោកស្រីនៅនេះកញ្ញានិងបងប្អូនទាំងអស់ដែលកំពុងតាមទស្សនាវីដេអូពីឆានែលរបស់ខេកខ្ញុំបាទថ្ងៃនេះឃើញថាមានការប្រែប្រួលទៅលើអាកាសធាតុដោយក្រសួងធនធានទឹកនិងអូតូនិយមបានចេញប្រតិបត្តិព័ត៌មានបានចេញសេចក្តីជូនដំណឹងស្ដីពីប្រតិបត្តិព័ត៌មាននិងការព្យាករណ៍កម្ពស់ទឹកកម្ពស់ទឹកពីនិតឃើញនៅថ្ងៃទី12ខែសីហាឆ្នាំ2023តាមបណ្ដាស្ថានីយជលសាស្ត្រទឹកទន្លេមេគង្គស្
0.07 ម៉ែត្រកម្រិតប្រកាសអាសន្ន 10.70 ម៉ែត្រទន្លេមេគង្គក្រចេះទឹកមានកម្ពស់ 17.28 ម៉ែត្រធៀបនឹងម្សិលមិញ 17.33 ម៉ែត្រចុះ 0.05 ម៉ែត្រកម្រិតប្រកាសអាសន្ន 22 ម៉ែត្រទន្លេមេគង្គកំពង់ចាមទឹកមានកម្ពស់ 10.90 ម៉ែត្រធៀបនឹងម្សិលមិញ 11 ម៉ែត្រចុះ 0.10 ម៉ែត្រកម្រិតប្រកាសអាសន្ន 15.20 ម៉ែត្រទន្លេបាសាក់ចតមុខទឹកមានកម្ពស់6.51 ម៉ែត្រធៀបនឹងម្សិលមិញ 6.59 ម៉ែត្រចុះ 0.08 ម៉ែត្រកម្រិតប្រកាសអាសន្ន 10.50 ម៉ែត្រទន្លេមេគង្គអ្នកលឿងទឹកមានកម្ពស់ 4.60 ម៉ែត្រធៀបនឹងម្សិលមិញ 4.68 ម៉ែត្រចុះ 0.08 ម៉ែត្រកម្រិតប្រកាសអាសន្ន 7.50 ម៉ែត្រទន្លេបាសាក់កោះខែទឹកមានកម្ពស់ 5.98 ម៉ែត្រធៀបនឹងម្សិលមិញ 6.04 ម៉ែត្រចុះ 0.08 ម៉ែត្រកម្រិតប្រកាសអាសន្ន 7.90 ម៉ែត្រទន្លេសាប្រែកទឹកមានកម្ពស់ 5.35 ម៉ែត្រធៀបនឹងម្សិលមិញ 5.42 ម៉ែត្រចុះ 0.07 ម៉ែត្រកម្រិតប្រកាសអាសន្ន 9.50 ម៉ែត្របឹងទន្លេសាបកំពង់ហ្លួងទឹកមានកម្ពស់ 3.17 ម៉ែត្រធៀបនឹងម្សិលមិញ 3.8 ម៉ែត្រឡើង 0.09 ម៉ែត្រទាំងនេះជាការផ្ដល់ជូនរបស់ក្រសួងធនធានទឹកនៅឧតុនិយមស្ដីពីប្រតិបត្តិព័ត៌មាននិងការព្យាករណ៍កម្ពស់ទឹកថ្ងៃទី10ខែសីហាឆ្នាំ2023តាមបណ្ដាស្ថានីយ៍យជលសសូមបងប្អូនដែលរស់នៅតាមតំបន់ដែលមានភ្លៀងធ្លាក់ទឹកជន់លិចសូមថែរក្សាសុខភាពនិងប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិសូមកុំភ្លេចចុចទៅ Subscribe រួចចុចសញ្ញារូបកណ្ដឹងនិងទទួលបាននូវវីដេអូថ្មីៗបន្តបន្ទាប់ទៀតខណៈនេះខាងខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា